អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅៗពេលនេះគណៈសង្ឃបានស្នើឲ្យសមាជិកចាត់វិធានការចំពោះអ្នកនិពន្ធបទលួចស្រឡាញ់ប៉ះចំសង្សារលោកហើយយោងទៅតាមសេចក្តីថ្លែងការណ៍របស់គណៈសង្ឃនាយកដែលបានចេញផ្សាយនៅថ្ងៃទី15ខែកក្កដាឆ្នាំ2020នេះបានឲ្យដឹងថា កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2020មានគណៈនៃ Facebook មួយមានឈ្មោះថាត្រូលយឹមតនបានបង្ហោះឃ្លីបវីដេអូដែលបានផ្សព្វផ្សាយតាមបណ្ដាញសង្គមជាបទចម្រៀងលាយឡំដោយការកាត់តរូបភាពបុព្វជិតសង្ឃពុទ្ធសាសនាអះអាភិជាមួយស្ត្រីភេទដោយប្រើពាក្យពេចន៍ក្នុងខ្លឹមសារវាយប្រហារប្រកបដោយចេតនាបំផ្លិចបំផ្លាញកិត្តិយសសេចក្តីថ្លៃថ្នូរក៏ដូចជាតម្លៃពុទ្ធសាសនារបស់រដ្ឋ មិនត្រឹមតែប៉ុណ្ណោះគណៈសង្ឃនិយុបានធ្វើការបដិសេធនិងដាច់អហង្ការនិងថ្កល់ទោសចំពោះទង្វើដ៏ស្មោះក្រោកអសិលធម៌ទុច្ចរិតនិងភាពជាអមនុស្សហើយសូមស្នើទៅក្រសួងធម្មការនិងសាសនាព្រមទាំងអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធចាត់វិធានការទៅអ្នកកាន់គណៈនៃខាងលើតាមនីតិវិធីច្បាប់ជាធរមានចាបទចម្រៀងមួយបទដែលមានចំណងជើងថា លួចស្រឡាញ់ប៉ះចំតែសង្សារលោកដែលមានរយៈពេលជាង4នាទីនោះត្រូវបានគណៈសង្ឃនាយកស្នើឲ្យសមាជិកចាត់វិធានការចំពោះអ្នកនិពន្ធបទចម្រៀងនេះហើយដោយសារតែពិតជាមើលងាយដល់ពុទ្ធសាសនាបំផ្លាញកិត្តិយសសក្តិថ្លៃថ្នូរក៏ដូចជាតម្លៃព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋខ្លាំងណាស់ ដោយបទចម្រៀងនោះទាំងអត្តន័យនិងយករូបភាពបុព្វជិតសង្ឃរួមជាមួយនឹងស្ត្រីភេទដែលប្រើពាក្យពេញវេរប្រហារចំចំប្រកបដោយចេតនាដូច្នេះគណៈសង្ឃសំណូមពរឲ្យអាជ្ញាធរមានសមត្ថកិច្ចចាត់វិធានការទៅលើម្ចាស់គណៈនៃនេះជាធរមានជាដាច់ខានចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ អរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា